មានម៉ាន ខ្ញុំឃើញលោកអង្គញាមិនក៏អត់ដកដង្ហើមទេដល់ទៅពេលដល់ទីឈ្នះហើយ ចឹងហើយណាបេះដូងអ្នកស្រឡាញ់ទូកប៉ុណ្ណឹងបាទបេះដូងអ្នកស្រឡាញ់ទូកគឺអញ្ចឹងហើយអូសុំសុំជួយជួយជួយបាទទូកបាទបាទ ខ្លាក្រហឹម ជួយខាងខ្លាក្រហម បាទ មកទុក ខ្លាក្រហម ក្រុមការងារយើងតោះវឹងណែអរគុណណាស់បាទស្រស់ដៃស្រស់ជើងគ្នាបាទមកដល់ចំណុចនេះគឺក្តៅហ่ะគាត់ចាក់យើងអញ្ចឹងទូកក៏ប្រប៉ិតប្រប៉ិតទឹកឯងមិនតិចតិចឯងបាទយើងមើលចំហទូកហ่ะគេហៅថាសកម្មភាពទូកបាទក្បាលកលាស់កតុយកលាស់ឥឡូវយើងបន្តគូជាបន្តទៀតលោកគ្រូ គូទី24បាទខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ057អតិដេជៈវត្ត មាត់ប្រសាសន៍ បាទគឺមកអរិយសាស្ត្រ សារកា ខ្សែ កែវ ទឹកខាងក្រៅ060ជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងក្រុមបាទបឹងក្រុមដែលមកពីបឹងក្រុមបាទលវាអែមខាងបងប្អូនខាងលវាអែមបាទស្រុកលវាអែមខ្សែទឹកខាងក្រៅ ឥឡូវយើងរងចាំមើលមើលខាងណាឈ្នះខាងណាចាញ់ណែអ្នកសារកាកែវខ្សែទឹកខាងក្នុងឯកស្ថានពណ៌ខ្មៅចំណែកខាងក្រៅជ្រៃសែនវាសនាមានជ័យបារមីបឹងក្រុម ក្រុមក្បែរគ្នាហ្នឹង លេងគ្នាទៀត បាទលេងទៀត លេងគ្នាទៀត ទៀត បា បាទ ទឥឡូវចាំមើលអ្នកបឹងក្រុម ចាំមើល មើលសារកាកែវណែដកនេះ សារកាកែវ សារកាកែវដកអើយល្អមែនអត្តរាជបាទវត្តមាត់កសាទ អូ អូ បាទ3 4ខ្ទង់ហ្នឹងបាទឃើញថាអធិរាជដេជះវត្តមាត់កសាសបាទគឺបានទទួលជ័យជំនះមិនច្រើនទេ